និ ᱡ ុរដ្ឋមន្ត្រីកម្ពុជាឡចុះហត្ថលេខាលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋរវាងប្រទេសទាំងពីរ សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី13ខែកុម្ភៈឆ្នាំ2023បានអញ្ជើញចុះហត្ថលេខាជាមួយលោកស៊ុនសៃស៊ីផាន់ដុននាយករដ្ឋមន្ត្រីឡាវលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋរវាងកម្ពុជាឡាវនិងផែនការសកម្មភាពសម្រាប់ភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនឹង UNAV ដែលរវាងប្រទេសទាំងពីរសម្រាប់ឆ្នាំ2023-2027 នេះឱកាសនោះនាយករដ្ឋមន្ត្រីកម្ពុជាឡាវក៏បានអញ្ជើញធ្វើជាសាកីក្នុងពិធីចោទហត្ថលេខាលើកំណត់ហេតុនៃកិច្ចប្រជុំគណៈកម្មការចម្រុះព្រំដែនកម្ពុជាឡាវនិងឡាវកម្ពុជាចោទហត្ថលេខាដោយលោកវ៉ាកំហុងទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការព្រំដែននិងជាប្រធានគណៈកម្មការចម្រុះព្រំដែនកម្ពុជាឡាវនិងលោកអបអនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសឡាវនិងជាប្រធានគណៈកម្មការចម្រុះព្រំដែនឡាវ